តើអ្នកណាគេខ្លះឡើង present ហើយនៅភ័យទៀតអ្នកណាគេខ្លះពេលឡើង present ហើយហូចំណុចដែលត្រូវនិយាយមកពន្យល់គេអត់បានហើយភ័យទៀតអញ្ចឹងបើទាំងអស់គ្នាកំពុងតែជួបបញ្ហាទាំងអស់នេះអញ្ចឹងថ្ងៃនេះខ្ញុំនឹងប្រាប់ពីវិធីដែលនាំឲ្យទាំងអស់គ្នាឡើង present ដោយទំនុកចិត្ត confident ជឿជាក់លើខ្លួនឯងហ្មងគេទៅការ present របស់យើងគឺ smooth សាហាវអញ្ចឹងគន្លឹះទី1នៅពេលដែលយើងឡើង present យើងគ្រូមិនចែកចំណុចឲ្យយើងត្រូវទេអញ្ចឹងយើងយកចំណុចដែលគ្រូត្រូវចែកឲ្យយើងឡើង present ហ្នឹងយកមកធ្វើការសិក្សាស្រាវជ្រាវពីវាឲ្យបានច្បាស់មានន័យថាយើងយល់ពីវាឲ្យស៊ីជម្រៅសិនចាំយើងទៅពន្យល់គេបើយើងអត់យល់ហ្នឹងហើយយើងទៅពន្យល់គេធ្វើម៉េចទៅអញ្ចឹងអាហ្នឹងក៏វាជាកត្តាសំខាន់ដែរទាំងអស់គ្នាយើងយកវាមកយល់ឲ្យបានច្បាស់ទៅយើងកាន់តែច្បាស់ខ្លួនឯងពន្យល់គេក៏គេកាន់តែយល់ដែរត្រូវអត់ហើយគន្លឹះទី2នៅពេលដែលយើងឡើង present ណាយើងត្រូវមានក្រដាស note មួយក្រដាស note ទូចមួយទៅយើងយកមកស្រែចំណុចគោលសំខាន់សំខាន់របស់យើងយកមកទុកនៅក្នុងក្រដាសហ្នឹងដើម្បីមើលឧទាហរណ៍ថាចំណុចទី1គេនិយាយពីអីហើយទី2គេនិយាយពីអីទី3គេនិយាយពីអីអញ្ចឹងទាំងអស់គ្នាដឹងថាគោលសំខាន់សំខាន់មួយមួយហ្នឹងនិយាយពីអីហើយទាំងអស់គ្នាហាត់សមអាគោលទាំងអស់ហ្នឹងយើងយើងយើងយកក្រដាសហ្នឹងមកមើលអញ្ចឹងហើយយើងយើងនិយាយខ្លួនឯងអូទី1និយាយពីនេះអញ្ចឹងយើងពន្យល់ខ្លួនឯងទៅពន្យល់មកកញ្ចក់ពន្យល់មកអីហ្នឹងណាអាហ្នឹងក៏ជាកត្តាមួយសំខាន់ដើម្បីទាំងអស់គ្នា confident ដែរហើយកត្តាទី3សំខាន់បំផុតយើងត្រូវផ្ដល់ទំនុកចិត្តដល់ខ្លួនឯងមុនឡើងយើងត្រូវអញញឹមយើងនិយាយថា you can do it យើងអាចធ្វើបានអញ្ចឹងអាហ្នឹងសំខាន់បំផុតពេលដែលយើងឡើងទៅដល់លើក្តារខៀនហ្នឹងណាយើងយើងត្រូវប្រើមានថា eye contact eye contact យើងយកកែវភ្នែករបស់យើងសម្លឹងទៅមិត្តភ័ក្តិរបស់យើងដែលគាត់អង្គុយនៅចាំស្ដាប់យើងហើយយើងធ្វើកាយវិការនេះធ្វើកាយវិការអញ្ចឹងធ្វើកាយវិការអូចំណុចទី1គេនិយាយពីអីចំណុចទី2គេនិយាយពីអីហើយយើងមានកាយវិការឲ្យរស់រវើកអាអាកាយវិការហ្នឹងក៏វាធ្វើឲ្យយើងបាត់ភ័យដែរព្រោះយើងនេះឃើញយើងនិយាយអញ្ចឹងទៅវាហាក់បីដូចជា smooth ជាមួយនឹងការនិយាយរបស់យើងហើយយើងឲ្យញឹមយើងនិយាយបែបបែបលេចេះឃើញយើងឲ្យញឹមអញ្ចឹងហើយយើងពន្យល់គេដោយចេញពីក្នុងចិត្តរបស់យើងយើងកុំលាក់លៀមមួយគេព្រោះយើងឡើង present អញ្ចឹងអ្នកដែលគេស្ដាប់យើងបើយើងនិយាយរៀង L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  គ្មានអ្នកចង់ស្ដាប់យើងទេអញ្ចឹងយើងនិយាយបែបលះលះចឹងណាវាផាត់ដាក់ឲ្យចំចំចំណុចដែលយើងត្រូវឡើងអាហ្នឹងហើយផ្ដល់ confidence ឲ្យទាំងអស់គ្នាបើទាំងអស់គ្នាអនុវត្តតាមខ្ញុំខ្ញុំជឿថាទាំងអស់គ្នាឡើង present លែងភ័យហើយ confidence ខ្លួនឯងកាន់តែខ្លាំងហើយការ confidence ហើយការ confidence ហ្នឹងនាំឲ្យយើង present បាន smooth ល្អអញ្ចឹងវីដេអូយើងថ្ងៃនេះមានតែប៉ុណ្ណឹងទេបើសិនទាំងអស់គ្នាចង់ដឹងឬក៏ចង់យល់ពីអ្វីបន្ថែមទៀតទាំងអស់គ្នាអាច comment នៅខាងក្រោមបាន bye bye.